សាធារណរដ្ឋសង្គមនិយមវៀតណាមឯករាជ្យសេរីភាពសុភមង្គលវត្តអរុណរង្សីចាងអាក្រមកម្មវិធីប្រកាសលទ្ធផលប្រឡងឆមាសថ្នាក់ពុទ្ធិកាសអនុវិទ្យាល័យបឋមភូមិឆ្នាំទី3ដែលហៅថាបាលីទី3ហើយសេចក្តីប្រកាសលទ្ធផលជូនដល់ប្រជាសិក្សាពីទាំងថ្នាក់ទី1ទី2និងទី3ស្នាក់រៀនវត្តអរុណរង្សីចាងអាក្រមពុទ្ធសករាជ2563គ្រិស្តសករាជ2019កម្មវិធីប្រកាសលទ្ធផលរួមមានមេតិការដូចខាងក្រោមនេះទី1ជួបជុំគណៈកម្មការមេប្រយោគនិងបេក្ខជនប្រឡងទី2តែប្រកាសអបហេតអភិទោសទី2នមស្ការប្ររតនត្រ័យទី3សម្ដែងហេតុឱកាសនាំឱកាសកម្មវិធីទី4តំណាងគណៈអាចារ្យបង្រៀនទី5តំណាងគណៈអារាមាភិបាលវត្តទី6ព្រះអវត្តរបស់ព្រះចៅអធិការនិងទី9ប្រកាសលទ្ធផលហើយក្នុងកម្មវិធីប្រកាសលទ្ធផលគឺយើងប្រកាសពីទីថ្នាក់ធំរហូតចូលទៅដល់ថ្នាក់ទូចពីប្រុសចំនួនសិស្សពីទីថ្នាក់ធំរហូតដល់ថ្នាក់ទូចគឺថ្នាក់ធំមានចំនួនពីរច្រើនឡើងទៅថ្នាក់ធំចំនួនពីរថ្នាក់ទូចមានចំនួនច្រើនមកជើងយើងថ្នាក់ទូចយើងរងចាំនៅយូរថាចុងក្រោយតិចហើយមិនយូរទេយូរមួយឆ្នាំហើយយើងធ្វើបានតែម្ដងយើងរៀនម្ដងយើងមើលទៅលទ្ធផលម្ដងហើយនៅយប់យូរតិចណាអាត្រៀនតិចតោះមានយប់ខ្លះយើងនៅមើលហ្វីនមកណាលយប់ណាលត្រៀតនោះមានថាអីទេអញ្ចឹងតែដល់ពេលកុំអោយពេលត្រូវពីប្រកាសលទ្ធផលគឺយើងធ្វើកិច្ចបានសកលបាត់ជាកិច្ចបាត់នៅកម្មវិធីដូច្នេះដើម្បីកុំអោយពេលវេលាយឺតយ៉ាវខ្ញុំប្រកាសណាសូមរតនានិមន្តប្រទេសជប៉ុនមកអធិការដើម្បីប្រើបាត់នមស្ការជាកិច្ចប្រើនៃកម្មវិធីសូមរតនានិមន្តសូមជេញនិមន្តព្រះសង្ឃយេតាទាំងអស់ធ្វើកិច្ចមកសិកាសុខេបនមោតាសាភគវៈតោអរហតោសម្មាសម្ពុទ្ធំសនមោតាសាភគវៈតោអរហតោសម្មាសម្ពុទ្ធំសនមោតាសាភគវៈតោអរហតោសម្មាសម្ពុទ្ធំសាធុកិច្ចមកសិកាដ៏សុខេបក៏ប្រឡងផុតទៅដូច្នេះក្នុងពេលនេះខ្ញុំប្រកាសណាខ្ញុំបានសូមដំណាងដល់គណៈអាចារ្យបរិយទាំងអស់ដើម្បីប្រកាសនៅពុទ្ធដែលនាំឲ្យកាត់ឡើងនៅកម្មវិធីប្រកាសលទ្ធផលនៃពេលនេះទៅតាមធម្មតាអ្វីគ្រប់យ៉ាងនៅក្នុងលោកនេះគឺតែងតែមានហេតុគ្រប់មានផលកាត់ឡើងជាខាងក្រោយដូច្នេះកម្មវិធីប្រកាសលទ្ធផលនៅពេលរាត្រីនេះក៏ដោយអាស្រ័យនានាហេតុដែលមានមេតិការនៅខាងក្រោយទី1គឺដោយអាស្រ័យយើងទទួលបានសេចក្តីយកចិត្តទុកដាក់និងអនុញ្ញាតអំពីប្រាក់និងរដ្ឋាភិបាលផ្ដល់នូវសិទ្ធិសេរីភាពក្នុងការសិក្សារៀនសូត្របង្ហាត់បង្រៀននិងថែរក្សានៅទំនៀមទម្លាប់វប្បធម៌ក្នុងនោះមានការថែរក្សានៅអក្សរសាស្ត្រអញ្ចឹងទៅផ្ដល់ឱកាសឲ្យកុលបុត្រកុលាភិបាលខ្មែរមានឱកាសក្នុងការបើកនៅនានាថ្នាក់តាំងពីថ្នាក់ប្រជាសិក្សារហូតដល់ថ្នាក់មត្តធម៌សិក្សាថ្នាក់ពិតកាសសិក្សាជាដើមប្រការទី2គឺដោយអាស្រ័យប្រកោអធិការនានាវត្តក៏ដូចជាពុទ្ធបរិស័ទគណៈអារាមាភិបាលវត្តនានាវត្តក្នុងនោះមានវត្តអរុណរង្សីចាងអាក្រមនិយាយដោយព្រះអង្គយកឃើញច្បាស់នៅតម្លៃនៃការសិក្សារៀនសូត្រយកឃើញអំពីប្រយោជន៍នៅអក្សរសាស្ត្រនៃអក្សរសាស្ត្ររបស់ជនជាតិខ្មែរហើយក៏បានសហការជាមួយនឹងគណៈអារាមាភិបាលវត្តក៏បានសម្រេចមតិជាឯកច្ឆន្ទបើកទទួលបាននៅកម្មវិធីសិក្សារៀនសូត្រក្នុងនោះមានថ្នាក់បាលីទី3ដែលយើងហៅថាថ្នាក់មធ្យមសិក្សាបឋមភូមិឆ្នាំទី3ហើយមានបើកនៅសាលាពជាសិក្សាថ្នាក់ជាមួយទី2ទី3ដែលយើងកំពុងតែប្រព្រឹត្តទៅនៅក្នុងពេលវេលាប្រកាសលទ្ធផលនាពេលនេះប្រការទី3ដែលអាស្រ័យប្រទេសជប៉ុនគ្រប់ព្រះអង្គក៏ដូចជាបងប្អូននឹងស្រឡាញ់ការសិក្សារៀនសូត្រចង់ត្រេកត្រេកចប់នៅចំណេះវិជ្ជាហើយចង់ស្គាល់នៅអក្សរសាស្ត្រជាតិប្រទេសជប៉ុនគ្រប់ព្រះអង្គក៏បានលាចាកទីវត្តអារាមព្រះឆាយអំពីញាតិញោមពុទ្ធបរិស័ទដើម្បីមកកាន់ទីមណ្ឌលវត្តអរុណរង្សីចាក់អក្រមនិយាយដើម្បី
អះប្រដើម្បីបន្តនៅកិច្ចសិក្សារៀនសូត្រតាំងពីដើមឆ្នាំរហូតមកដល់ពេលនេះអរិយាព្រះជិត6ខែទៅហើយហើយចំពោះបងប្អូនបងអាយុកុមារាកុមារីទាំងអស់ទាំង3ឆ្នាំនេះក៏មានឧត្តមប្រទេសយ៉ាងអពុកអពុះមានការឆ្លៃចូលចិត្តក្នុងការសិក្សារៀនសូត្រអក្សរខ្មែរដែរបានចំណាយនៅពេលវេលាដល់ទឹកទួចស្រួចស្ដាងទៅបីខាងក្រៅនឹងមានការរវល់ក្នុងការរៀនសូត្រផ្នែកខាងភាសាសកលតដោយបងប្អូនក្នុងរយៈពេលវិស្សមកាលក្នុងពេល3ខែឥឡូវមកដល់3ខែផងហើយដល់2ខែជាងនឹងក៏បខំឆ្លៀតឱកាសមកដើម្បីសិក្សារៀនសូត្រអក្សរសាស្ត្របន្តពីនៅភ្លឹកគឺដល់អាស្រ័យញាតិញោមពួកម៉ែបងប្អូនរបស់ប្រទេសជាតិបងប្អូនព្រះអង្គក៏ដូចជាបងប្អូនសិស្សសានុសិស្សទាំងអស់ហ្នឹងអណត្តអសូរដល់កូនចៅដើម្បីឲ្យកូនចៅហ្នឹងបានសិក្សារៀនសូត្រយល់ដឹងអំពីបញ្ហាក្នុងសង្គមយល់ដឹងនៅអក្សរសាស្ត្រទៅបានផ្ដល់ឱកាសឲ្យបងប្អូនប្រជាជនព្រះអង្គហ្នឹងនិមន្តនឹងអញ្ជើញមកសិក្សារៀនសូត្រប្រការសំខាន់ជាងគេគឺដោយអាស្រ័យការឧបត្ថម្ភគាំទ្រអំពីពុទ្ធបរិស័ទចំណងជាមួយតំណូលមានការឧបត្ថម្ភនៅចាត់ទុកបច្ច័យតំពួននឹងដើម្បីឲ្យកិច្ចការសិក្សារៀនសូត្ររបស់គ្រូនិងសិស្សយើងខ្ញុំនឹងបានប្រព្រឹត្តទៅជារលូនតាំងពីដើមឆ្នាំរហូតមកដល់នឹងពេលនេះប្រការទាំងអស់ខាងលើនឹងហើយដែលចាត់ជាបុព្វហេតុដែលនាំឲ្យកើតឡើងនៅកម្មវិធីប្រកាសលទ្ធផលនៅក្នុងពេលរាត្រីនេះដូច្នេះសេចក្តីប្រកាសហេតុដ៏សុខភាពរបស់ខ្ញុំបករណារបស់បាទក៏បានសូមបញ្ចប់ព្រោះពួកសូមអភិទោសបន្តមកនេះគឺឈានចូលយោបល់សុន្ទរកថាតំណាងអាចារ្យបង្រៀនក្រុមកម្មក្រុមខ្ញុំនេះខ្ញុំបករណារបស់បាទសូមគោរពអញ្ជើញលោកគ្រូបណ្ឌិតអាចារ្យថិតក្តីដើម្បីឡើងមកកាន់វេទិកាថ្លែងនៅកថាតំណាងគណៈអាចារ្យបង្រៀនសូមគោរពអញ្ជើញខ្ញុំបករណាសូមពរអង្គមនៅប្រតិណត្រៃទីទីរលឹកសូមពរអង្គមប្រជាអធិការប្រោទេសចារនិងប្រសង្ឃគ្រប់ព្រះអង្គសូមជម្រាបសួរដល់គណៈកម្មការនិងគណៈអាចារ្យបង្រៀនទាំងអស់ទីទីរាប់អានទស្សនីយបងប្អូនសមណសាសនិងយុវតីសាសតំតាំងកុមារាកុមារីទាំងអស់ថ្ងៃនេះដែលយើងបានមកជួបជុំគ្នាដើម្បីដឹងនៅលទ្ធផលដែលយើងបានសិក្សាកន្លងមកជាប្រមាណខែបងប្អូនខាងអក្សរកម្មគឺសិក្សាបានរវាង2ខែគឺពីរដូវវិស្សមកាលខាងភាសាសកលនិងប្រសង់បានរៀនរវាង6ខែកន្លងមកដល់ពេលនេះនៅថ្ងៃនេះយើងនឹងសាកល្បងនៅការរៀនសូត្ររបស់យើងតាំងពីដើមឆ្នាំមកដល់ពេលនេះថាតើយើងបានលទ្ធផលយ៉ាងណារៀនក្រេបចិញ្ចុកបានវិជ្ជាប៉ុណ្ណាហើយហើយបងប្អូននេះដោយសាររៀនពីវិស្សមកាលម្លេះប៉ុន្តែថ្ងៃនេះទើបតែបានមកដើម្បីទទួលនៅលទ្ធផលរបស់យើងនេះមិនមែនថាការយុទ្ធយ៉ាវទេគឺថាដោយបំណងចង់ឲ្យយើងចូលរួមជាមួយនឹងកម្មវិធីរបស់ថ្នាក់ធំឲ្យយើងយល់ដឹងក្មេងៗណាបងប្អូនថ្នាក់ជាមួយយើងកុំបែរនិយាយគ្នាទៀតនិយាយទាំងរាល់ថ្ងៃថ្ងៃហ្នឹងយើងកុំនិយាយគ្នាយើងខំស្ដាប់គ្រូខាងលើគ្រូឡើងនិយាយថ្លែងការណែនាំបងប្អូននៅដំណាក់ដឹងផ្សេងៗដូច្នេះបងប្អូនគួរយកចិត្តទុកដាក់ដើម្បីថ្ងៃក្រោយយើងរៀនតាមថ្ងៃក្រោយបងប្អូនឡើងមកឈរកន្លែងនេះវិញគ្រូជប់ឈរកន្លែងហ្នឹងហើយកន្លែងហ្នឹងកន្លែងរបស់បងប្អូនថ្ងៃក្រោយមិនមែនរបស់គ្រូទៀតទេតពី3ឆ្នាំទៀតគ្រូចាស់គ្រូជប់ទួយហើយឲ្យបងប្អូនឡើងវិញបងប្អូនតពី3ឆ្នាំទៀតហ្នឹងកន្លោះកន្លោះសម័យគ្រូហ្នឹងឡើងមកធ្វើជំនួសគ្រូវិញគ្រូបកលអយណាយើងយើងថ្ងៃនេះយើងមកទីនេះមិនមែនទៅតែយករង្វាន់ទេយើងនៅយកតំណែងដឹងការធ្វើទង្វើរបស់គ្រូគ្រូទៀតដូច្នេះស្ងៀមស្ងាត់ឲ្យបានល្អយើងនិយាយគ្នារាល់ថ្ងៃទៅរៀនវៀតណាមនិយាយគ្នាមួយថ្ងៃមួយថ្ងៃនឹងប្រហែលម៉ោងឯងចឹងណាបងប្អូនលឺទេ
dương sinh em sát chứ mà nó hết bè mò cho lừa thằng ông chốc này dây cái nè đó chuyện đại dương nó này dây cái nè chờ này ngày nữa dương sẽ đập luôn mà đằng mình nè ta còn chứ mà nó bệnh gì ta sẽ lọ ai đôi chân em khi nhưng mà cả nạp rộng lần thứ ngày này có đầm nàng ngồi cửa bằng điên cho ta là nằm bay miền cả thác lạc lạc cần ông cầm chi prolong ប្រកាសលទ្ធផលរបស់យើងនេះនិយាយរួមទៅគឺការប្រឡងរបស់សមណសានិងយុវតីសានក្នុងឆ្នាំនេះវត្តយើងឃើញថាបានសិស្សចំនួនតិចទេគឺថាបានតែប្រសង់6អង្គនិងយុវតីបានតែ2ទេប៉ុន្តែសង្ឃឹមថាតិចប៉ុន្តែខ្លុំណាហើយខ្លុំឬមួយមិនខ្លុំនឹងចាំមើលលទ្ធផល របស់គ្រូប្រកាសលទ្ធផលខ្ញុំក្រាមមិនតាន់បង្ហើបទេប៉ុន្តែតទៅជាយ៉ាងណាគឺយើងខំអបិជិតណាប្រឡងធ្វើអបិជិតរបស់យើងគឺបានហើយគឺការរៀនសូត្រមិនមែនតែមួយថ្ងៃពីរថ្ងៃយើងចេះបានអត់ទេគឺថាយើងចំណេះដឹងរបស់យើងថ្ងៃនេះយើងរៀនបន្តសូត្រចេះប៉ុន្តែក៏វាការប្រឡងនេះយើងនឹងដល់ពីសូត្រនឹងរៀនបន្ថែមសំខាន់គឺកន្លែងនឹង mình ta dùng tiền mình chạy hơi dùng khuyên dùng khóc dùng cái chư anh em mình mẹ này người ta dùng trâu do nội là tập hoa tháng ngày ní đầm bay dùng quang nội smart view được bao nhiêu đầm bay dùng mình to tôi là có tiếc dùng mình lọ mình mẹ ta dùng khuyên tròn đường cá cái soi vật tu cái soi được bao nhiêu hơi dùng khuyên tròn mình trâu đây hai cái nòng tháng ngày ní đây cái nhóm có bác ca na có miền chấm nắp à rầm xinh xinh cào vì cà và lòng đi cứ tha vật dương ban oi dương bao bao cao oi dương liền nè không rật rộp nâu thân thiên đôi trẻ thao về ca kru bằng riêng nâng tô tăng cao ấy xong bia ra chị đám nữa đâm bây phục vật phục công oi bôn bôn xa xa đủ xa này khang tụi tôi chứ mò riêng nó cứ ạp mên bằng nuôi bằng cạc ấy đây nè dương mò riêng kru lục không rộp kru bằng riêng nè ấy bắt đầu nấu thì cần lén bắt đầu nấu xong việc rạp xem xem gặp giang nấu mấy vùng riêng dương mọi bạn chạy đơn kia có lúc bắt camera là bao dương nước mình to nằm nén là bao lúc ru chùm non mình này đôi chân em như kia thực chất mua đồ là o là bao là chào anh thích cá nên cái nào cầm cái cá tăng lại là bao hoạt dương dương của tây dương tây ở hay không khách không liền số đồ miền tên này chứ nằm đi riêng bạn bình nè khởi sự mặt tập hiệp dương nhàng ná nó chứ nằm có dương riêng bằng tỏ tiết cũng bây thuyên tròn nâng cả riêng nó xót tỏ bây chứ cả riêng mình sẽ nốc ở đó vẫn đây dương trục không á bốn bốn mấy anh tập xung âm lỏ lỡ đợi thì dây cái này tỏ tiết đó nè hello ta chú hello chứ mình đi dương không sẽ nghe em đây đó dương sẽ đọc á để hai mươi tiết đòi lục rùa thông á nghe lục rùa thông là như vậy nữa rồi lục rùa thông ở hòa chiến dương châu được đầy sầm pan là nó hay còn được mọt đó nó bạp á lục như vậy dương mình sẽ đọc bạp á lừa đây và đầm tràn xa về cái nông bên này cái nhóm co men chập nạp ở rầm xây thiết cái nông cứ cà riền sốt để nạp cách để bàn đọc bị sốt hơi bạp dương tha ôi trái mân nu mùi con mùi bì con bây con cái nông mùi tháng ngày cứ mân nu nu dọc chậm ép bàn tay mùi tháng ngày và người ta dọ trái tôi không hốt bàn tay mùi tháng ngày bạn té bạn nè nằm mà nạt nút ôi che sụt trái ôi che rồi trái cứ nạt nút bạn trái hộp rồi hột một chịu vật đôi chân này còn ông cả riêng số con chân này ru bằng riêng dương mình ai còn ông cả bằng lòng nữa mình ai nè nằm sơ bằng cọp sơ nè thua đòi sơn lành sơ một thứ ngay cứ khôi chân nạt cọp sơ một chịu vật đôi chân này còn ông cả bằng lòng còn lòng máu cứ ta ru thua đòi số dịch chất xa mò xa cứ bắt đầu chúm nét đứa mọi dương tăng bị cả riêng cả bằng riêng tân tế còn nông cả bằng lòng ý mình lùm yên tên bạn này ta mình hạch đầy ôi
บกเกลนามวยเปกจันนามวยเลยคือถ้าทัวร์สมาร์ตมาคเนียนี่มันบังกอบอังแน่โอนแน่ตกโจอังน้องมันเมียนแน่พออย่างทัวร์จึงโดยเจียมันจึงก็ถ้าอ้อยไตรหกมาดองทั้งไงนี้มาเลขมวยเลขปีทั้งไงก็ร้อยตัวเรียนกระเลงเสื้อเกี่ยมันกอบเยอะจึงอัดละหมดนี่จึงกะลำเอียงคือกระเมียนกระนองกาประลองนี่เด้ให้กระนองอนาคตตัวเตี้ยได้ยืมเราได้กัดคำสักซาเรียนโซดอ่อยแมนเตนมันจำแต่เรียนโนจำแนกวิเชียน้องธนพันน้องแต่ยืมโนเรียนวิเชียเซิงเซิงจะโดนเทียบนะยืมมันแมนเรียนตาติ๊กนั่งเลยน้องการเรียนโซดน้องธนพันวิเชียมวยเพี้ยนเลยมันแมนต่างอ้อเลยลำไปน้องมันนุยยืมอ่อยโตบานจุกจีน้องอนาคตทั่วบานกาเงี้ยครูนเองคือมันจำแต่เรียนน้องธนพันเองเราแต่เรียนน้องสังคมเซิงเซิงปฏิหารยังเรียนข้างเวียดนามแจกจับธนบัตรที่กับปีมหาวิทยาลัยรถเฮ้ยยังเราแจกเรียนอันปีสังคมเรียนอันปีสังคมนู้นมันนำบงคือจับประดามเรียนนวประท้าไปในระบักล้วนยังแม้บางยังมันแจกเรียนนวประท้าไปในระบักล้วนยังเด้ยังโตข้างกราบกี่มันสกอตายังจะจันเจ็ดอีเลยปฏิหารโดยเจี๊ยยังตาโจ้คนนี้ยังแจกสัมปากสัวนั่นกี่เมื่อโดยกตานี่ทำไมเนี่ยแกสมบัติส่วนคนนี้ให้เสียบของปากเขมรแกรำรบบำเขมรแกลำท้อนรำบ้องไอ้เจดามนี่อันนี้เจียบบทท่าไปในระบายยืงอ่ะยืงกลัวแกเรียนอันนั้นยืมมุนซึ่งกล่าวไปเรียนโนสังคมมาเซ็งซิงนะอันนั้นทำไมยืงบรรจักโนตาสัญญาระบายยืงให้เรียนโนสังคมเซ็งซิงโนเสียดีคือเรียนโนกาแจ้ดึงพีนักเราเตยคือดอยอันสิพูดซิงยังมันอายตัวเรียนประตาเขียบานเนี่ยมวยสลาระบังเทกราวบานเนี่ยจะยังอันสิพูดระบังเทกราวก็บานเนี่ยพอยังมันบานตัวเรียนข้างนู้นกราวไปเรียนกระนองสลาระบังยังโตแจ้อันสิพูดเจดามเนี่ยนั่นก็เอาตาสักซาสังคมข้างกราวกราวไปวิญญาณซาเลยไปยังเรียนบานเนี่ยให้ได้ฮอดวิญญาณได้ยืนเรียนกระนองธนักนี้มันอาจจะตัวประกอบกับการเงินเราบางยืนบางครบวิจัยได้เมียนได้การยืนเรียนวิจัยซิงโดยยืนดำรงถือดาวเราบางล้วนยืนตัวเราวิจัยไอ้ยืนเราสักสามวิวิจัยน้อยบางเจอกล่าววิวิจัยกระนองธนักแอนนึงให้กีตาร์กล่าวไปเรียนวิจัยกระนองธนักยืนตัวเรียนวิจัยข้างกล่าวไอ้วิจัยข้างกล่าวมันเมียนเจอนะวันแต่พอนตัวรางไงนี้เพียบเจริญเนี่ยโอนจุ่มตองจุ่มตองอ่ะทมทมติดนะคือการตูซับแล้วอัดแจกประตูซับได้ปัจจัยลูกเย่ลูกตามหนักมาได้โอปุกเยื่อเนื้อหยีท่าหยีคนขยมฉลาดนะขยมเหมือนแจกประตูซับแล้วคนขยมแจกปัจจัยครูไว้ทำลายท่ามึนแจกปัจจัยมันเพียกไงมันต้องอ่อนเลยใหญ่มวยเพียกคมนมวยเพียกตัวอีแจกมึนแจกตรังแรงนะมันแจ๊กคือแรงยิงได้โอ้แม่ยิงนี่ไงถ้าแจ๊กต้องยิงกระนั้นแจ๊กบางตัวซับแจ๊กเมื่อยูทูบแจ๊กเมื่อเฟซบุ๊กแจ๊กเมื่อยาโล่นี่อ่ะต้องยิงแจ๊กแมนตามโอ้แม่ยิงใหญ่แมนประเทศไหนยิงมันแจ๊กคือยิงมันแจ๊กเมื่อไว้ได้หล่อมันแจ๊กพระดำใบอ้อยเมียนประโยชน์ปนน่าเล่นเกมจระเล่นอ้อยเล่นนี่มันได้เล่นจระเพชรเวียโตเจียมันแจ๊กอาเปเวลีเรียนสดอาเปเวลีทั่วกาคุณแม่ช่วยทั่วกาผมร้ายคุณตะการตัวสับเลงเนี่ยนึกเอาคำเหมือนแกนะคนตัวสนับมาเนี่ยสกอตัวสับนุ่งเอ๋นานสกอตัวสับนึกได้แล้วว่าคนตัวเนี่ยกระกำอ่ะลือกรุ่นใหญ่เนี่ยลือกรุ่นสุดเนี่ยคนนานสกอตัวสับนึกได้แล้วอัดสกอตัวสับดึงท้ายสกอตัวสับอัดสกอไปเนี่ยอันนึงปนตัวมาเรียนน้องวัดให้มันแจ้อักษรเขมรถอนจะบ้าน้องวันนี้มันสกัดโทรศัพท์เพียกเขมรยังไงฮะโทรศัพท์มันแม่นเอาเดียงถอยเนี่ยอย่าเล่นครูใหญ่แม่งคือใหญ่เรื่องพระเดียงถอยน้องวะยังมันแจ้พระนะยังพระถ้าเล่นเกมเล่นเงี้ยน้องฮะถ้ามันแจ้พระอย่าเล่นไปยังแจ้พระน้องยังมืดอุทิศให้ยังเรียนน้องเคลียเรียนติ๊กอันน้องวะยังเมื่อวิดีโอได้กินใหญ่ยังคลีสับปานน้องยังเรียนน้องก็เมื่อน้องก็เนี่ยบันแก้วหนักแจ้งเรายังเมื่อพิน
mưa còn đi xem xem nó mà chán đấy à, nó mà chán mưa đấy à, nó nạp thông thông cái mưa cái bên mình trâu mưa nó này ai mưa tọc tá chứ này mưa hoạt hình nó mưa hoạt hình là đây cái khóp riêng ấy các bé những cái khóp đấy khóp ăn có kho khổ khô ngồi cái nóng như chút của miền đồng ông hiện a b c đấy hiện a ơ bờ cờ giờ e nó là nó miền đồng ông đấy có thể dùng mình chè riêng những cành đồ sắp lớn mưa té còn xin kinh thôi à ní mình mệt không hốt là bảo phôn bếp đấy nhưng mà càng nà xong mình chạc ta à ní không hốt là bảo phục mặt đài bảo phôn bán tù sắc hỏi con liền hai con cơ mình nâng cổ rộng bảo môi cho nắm nâng mùa tù sắc lợi phí phí mong lăng tốn ngay là gấp ngực phía này chứ rồi mùi lăng bái phía này chứ à nâng việc chia sắc hình dễ à mẹ kìm hình dễ đấy ná con phôn cổ rộng bảo môi cho nắm mùa tù sắc đạch con tành tôi chỉ chẳng kiêng dưỡng chứng á chúng kiên cố mà vậy vậy thật đặt chúng kiên cố mà đặt lưng khăn nữa rồi mồi bền nữa nhưng đặt khăn đâu chắp vừa làm bơ sen làm quen ngực là đang chậm nó ngay thôi ở dưng mình sâu lư thiệt đi comment chứ nè panic viết đâu cả sầm rạp bàn chờ anh bởi dưng ôm mưa lâu hốt chúng ta panic nó nguyên chặt ta chặt bình lừa cho chờ anh tối không mau đôi chân chụp giang chụp chứ nè nói về chia ra kịp rạp chúng dừng trâu bình thoi ở cả viện sâu đọc bằng con chào dừng mò hai con này thông thông là viện tâm thân nặng thì bây là tổ nước ai mơ bán bằng té mình hua bị phì mòn đi bỏ hua bị phì mòn có chừng này đi ai đã thân nặng thông thông nóng thì ai mơ bán trở nên bằng té dừng trâu chen dừng mình ham khắp tầng ở đây bằng té dừng trâu chè ở dừng côn dừng mơ cái lèn ná của mơ cái lèn ná mình của mơ liền ở quấy game nó của mẹ nào game lọ game mình lọ đấy nhưng trong mơ à lọ nó nhưng ông mẹ nhưng chán chậm ôi con mưa mà mình chán không ôi mưa nè rồi mùi bèn bọn ôn mìa mì như nó chán nó ôi mưa thôi nên nó nhìn nè nò mìa mình ôi mưa thì tạm chặt cho bao nhiêu thế hãy về mưa của mình nhé vì ở trẻ bè trên lệch bè trẻ cỡ thế vì về mưa chú sắp nó cứ vô phần đột này chấm thế nên chú sắp nó hay lấy phlư á nè phlư bê trong thơ khôi phần này hãy mình chấm thì khôi phần này thế khôi à rộng khôi à rộng việc bắt đầu là rộng tôi lừa đánh cảm ơn thích của nông thu sắp lăng phí à rộng là bao viết ạ chạp à rộng rừng mẹ ô rừng cà nghe con cháu ấy chùi mẹ ô cứ ạ chạy thế cứ chạy thế khăn game khăn thu sắp tới con nông cho nên ô mẹ dưỡng trâu bà dạch vì anh khăn con tức tôi chân hãy đôi cho sắp thằng ai đi tôi riêng cửa dễ ý xua mò với ạ chạy sẽ đập ạ chạy chơi lời đây bên té và rừng xua khang cái đảo nó rừng con rừng game rừng y nó xua cái đừng nó mỏng này xua đừng bên té rừng tiền xuất hiền hơi liếm xua mò vinh ập đừng thu bộ bè nhà rầm này tôi cho nên dừng rầm bây giờ nông cà linh là bè tôi cho nên công bay miền cà nhiệt giàu khi chúng ta nam miền sẽ té rầm hay nông cà chấm nắp rầm nông cà tiền xuất được bao không ai dừng ngoài bàn còn vốn nên bằng ta nâu trong này đừng được bảo đồn ta dừng không đặt xa một nâng dừng tầng ạc nét rồi thì mình sẽ làm ở đấy nè mình sẽ làm ở đấy đặt tên con cháu ơi dừng riêng bằng ta đôi chìa quýt chạm bằng đất nè bằng đất á quýt mình lý nâu cầm chía kết bằng này dễ tha bà trong chuộc chế cái nông chìa quýt cứ trâu té riêng sốt nướng ói cho bằng lọc riết cứ ra mày giảng này cho bạn lắng về mày giảng thiệt chứ nhiều trâu chậm cho bạn nữa riết hơi riết rồi cho bạn lo mình men riết liền liền này và riết liền liền cho ai có thôi cả ắt bạn này nè có tiền ho sao mày lo nó nhìn thấp từ cái lòng thua to chả đó nè cái lòng bao miền xem xem như nó cù pét nè chứ mong ta cù pét bật té kế chưa có bác phù văn phù viên khả năng chưa trường chuyến hoặc trường sạch đầm thì đó nó nâng dương bây giờ con chào dương ngài cổ rối cùng ôi miền rừng nâng chứng cả riêng sốt nó mọi dương chạy đứng trâu thì không riêng nâng ạ khả xôm anu mô tân nìa Sát thu xôn thay lên nọ cân đòi cả tha đồng nàng cả nà chà mù riêng rồi bó lục rú đây rú nâng bôn bôn thay chưa tôi riêng ông Lê nó sẽ gọi cái đó nè người ta mê mê sẽ gọi cách á
cất mà chui vọt dương nó bắn trần vọt đấy hay cất dây trần nó sập bàn á sẽ sập bàn à bắt đầu một cứ chiên trôn đó là cất tha đồng nàng cái nào mà bị bào vọt chân tôi không cảm là không bát xung rồi bằng chơi một cụ mà tất cả niềm chết đồng bê đi là một vị thị ca miền cất tha lắc lắc đồng nàng đó cái nào mà bị bào vọt xung rồi bằng chơi mình đã vô nhóm tất cả đoàn là trong áp hiệu quan bằng tên cài quài bằng cung đòi phá ra tên áp trái đòi tới cái đây cổ rộp dựa ti bằng phát bằng thọc một nâng xôm cổ rộp đòi đuông với nhiên là khăn nông nô mên phô phạ cổ rộp phải đây cho phục khuôn phải cao áp tế ca phải ốc bình thịa phải hút sốt phải tăng cảnh cam mà ca chấm nứt cột to tầng ót để bạn bè chạy tham từ sai đời phần đi cài thoi chỉ vượt chập bó và nại kiệt nên Phật Bồ Tát na mật đọc móc nhâm bậc ca rồng na sôm gặp thoi bằng cung đòi phải cao ở thị ca chật đi sạ ra nên sôm gặp thoi bằng cung đòi phải song về cảnh sát cướp phong nâng xôm cổ rộp đòi dạy ta chắc thức thiệt cha để miền vật tầm miền khăn ông ổ cảm ní nâng xôm cổ rộp đòi khô môi ôn chào chào tầng ó để miền vật tầm miền khăn ông thì ní chật thi rộp an nâng chật thi cổ rộp khăn ông ổ cảm ní nhóm bạc miền chậm nắp và rong môi đòi riêng rẽ bằng phất để khơi thả ôn trong tăng và xong về cả nạc sông để cắt nâu phía về lia đồng miền đầm lấy ngay thì phương sốc ngay thì vọt ả rám ngay thì nhiệt nhôm đầm bay nâng mô cơ rếp sinh chốc nhôm đầm ra hủy chia đầm bay nâng to tô ả nạc cốt cân nông và phút tà sạc sân á rưu chiệt đồ bò dương ôi bán rong rương rất tràm toàn trào vào xa mà hết đôi chân tế cứ thà đôi chờ khmui chào chào nô khăn nông khăn nạc ngạc rạc cắm hoặc như khăn nông khăn nông này khơi tích mẹn tại riêng bàn tích mình tế có phần tế đôi miên sạch thịa đào mô múc đám bây nâng chô ruông riêng nô ạc xa xa rô bọc luôn chia tầm quan sân non được xây cứ thà có bây mùi khe thì khe cả đói có dương con bò chiên chanh phi xà la xà còi nó dương rạch liền đây chào chào hay đây cho nên cứ thà chân nằm nâng dương bàn bằng tích tình nâng chân nằm cả đói dương bằng to lên từ tiết bàn lư dương lên từ tiết hay đây cho nên cứ thà chào chào chia tầm quan sân non được xây ngay cõi ta ta phrom tăng bất đây cho bậc quân nâng bậc cơ tốt nghiệp đi nế rồi chào chào phrom tăng khmôi tăng ổn nâng lên chùm mùa hai hay đây cho nét bờ mình nâng lên dương trâu hiếp chom thua mít dương ôi miền ban nâu vị chia lắc đồng bê nâng bằng to nâu phú cho cô rồi bỏ dương đến nâu con ông bậc bậc thơ nâng ở đây là thơ rộp bọc sanh chia rộp bọc luôn và dương tự nhiên đó nạc ná có đôi chìa lục rùa ở mạnh mình bật tỏ mên dô bó có bọc bài hết cứ thà dương giang ná dương con mặt trâu khách nâu phía xa rộp bọc dương phía xa rộp bọc dương hẹt bệnh này cứ thà khmôi chào chào nâng cứ thà ngay cỡ cứ thà tổng tăng sân ông ở xây nâng dạng nâng hay bởi dương mình riêng tế cứ thà xa xa na rưu chết ở bò dương mà thứ ngay cứ thà mà bạc tổ bởi chào chào nâng men xa mà rợt đi nhắc hướng ức
ព្រមតាមឪពុកម្ដាយនិងជួយតាមទឿនកូនចៅនឹងមករៀនអក្សរសាស្ត្ររបស់ផងខ្លួននឹងគឺថាមួយថ្ងៃព្រមតែមករៀនឡើងហើយនឹងអនាគតចៅចៅប្រុសប្រុសនឹងថ្ងៃក្រោយដល់ធំពេញកំឡោះទៅយើងចង់ពោះក៏ឬអាយ៉ាងណានឹងគឺថាអក្សរយើងចេះហើយពោះត្រង់ទៅរៀននៅខអានឹងគឺថាវាងាយស្រួលហើយនឹងគេថាចៅចៅប្រុសប្រុសនឹងគឺថាសំខាន់បំផុតណាគឺថាយើងត្រូវចេះអក្សររបស់យើងដើម្បីនឹងយើងពោះបន្តនៅសាសនាដើម្បីឲ្យបានរុងរឿងចៅទាំងអស់គឺថាយើងយល់គឺថាអូពុកម្ដាយយើងត្រូវដាក់ទឿនគឺថាយើងពោះបើតាមក្នុងផលវិន័យគឺថាយើងពោះបានបិណ្ឌច្រើនណាយើងពោះជាមណៈចិត្តនៅជាញាតិបតលក្នុងព្រះពុទ្ធសាសនាបើយើងមិនបានពោះយើងត្រង់តែហៅថាកសាងអ្វីនឹងត្រង់ទៅមានសភាពទេក៏បើយើងមកបានពោះយើងបតលនឹងព្រះពុទ្ធសាសនាជាញាតិបតលនឹងព្រះពុទ្ធសាសនាដូចជាក្នុងសម័យក្រោយពីព្រះអង្គបរិនិព្វានទៅពុទ្ធសករាជបាន2000បាន218ឆ្នាំនឹងមានប្របាទសុខរាជលោកឡើងសោយរាជក្នុងនោះថ្ងៃក្រោយលោកក៏បានទៅទូលសួរប្រះមូកលីទេសភេសួរថាខ្ញុំប្រការណាក្រាបថ្វាយបង្គំព្រះអង្គតាដែលខ្ញុំកសាងមានសទ្ធាចរាស់ថ្លាដល់4ដល់94តបកហបណៈគឺថា94តបទីចំណត់នោះគឺថាលុយកាលនោះមិនមែនទេដូចជាចំថ្លៃជាដុល្លារជាលោទៀតខ្ញុំបានចំណាយនៅវត្ថុដល់94តបកសាងប្រកេតដីបាន84000តនប្រកេតដីដើម្បីឧទ្ទិសថ្វាយទៅព្រះដ៏មានបុណ្យតើខ្ញុំនឹងបានជាញាតិតតល់របស់ព្រះអង្គឬនៅឬទេព្រះមោគលីទេសភេព្រះអង្គតបវិញថាបើមហារាជបូជានៅវត្ថុដ៏ច្រើននឹងជាការប្រសើរហើយខុសតាំងតែមិនតន់បានជាញាតិតបល់ក្នុងព្រះពុទ្ធសាសនាទេត្រង់តែព្រះមហារាជមានសទ្ធាតែប៉ុណ្ណោះហើយបានព្រះសោករាជព្រះបាទសោករាជសួរទៅព្រះមោគលីទេសភេថាតើធ្វើម្ដេចបាននឹងបានជាញាតិតបល់នឹងព្រះពុទ្ធសាសនាព្រះអង្គថាមានតែបួសទេណាក់ក្រកំសត់ប៉ុន្តែបើបានទៅអួតនឹងជាញាតិបតលនឹងប្រពុតសាសនាបើហេតុដូច្នេះទេប្រសោករាជត្រឡប់ទៅវិញក៏ឲ្យបរិជ្ជបត្រនាមមហិន្ទកុមារបួជាភិក្ខុព្រមទាំងឲ្យបរិជ្ជបត្រីព្រនាមសង្ឃមត្តាបួជាភិក្ខុណីក្នុងព្រះពុទ្ធសាសនាកាលនោះហើយនឹងមានបំពួនទៅដល់ណាអ្នកបំរើដល់ច្រើនទៀតហើយទើបមកទូលសួរប្រាមោគលីទេសភេថាខ្ញុំប្រការណាធ្វើបានជាងហើយតើបានជាញាតិបតលនោះប្រាមោគលីទេសភេព្រះអង្គក៏តបវិញថាមហារាជធ្វើនេះពេញជាញាតិបតលនឹងព្រះពុទ្ធសាសនាហើយហេតុដូច្នេះទេគឺថាបើយើងសពថ្ងៃនោះបើយើងក៏មានអ្នកពោះទេគឺថាព្រះពុទ្ធសាសនាយើងក៏មិនបានលូតលាស់ពីប្រុសអាស្រ័យនៅបរិស័ទទាំង4បើបរិស័ទទាំង4គឺភិក្ខុភិក្ខុពីដើមគឺហៅថាភិក្ខុភិក្ខុណីនិងឧបាសកឧបាសិកាបើនិយាយរួមមានតែ2
ឥឡូវសប្តាហ៍នេះយើងនិយាយរួមមានតែភិក្ខុតែភិក្ខុនិងសាមណេរចំណែកនិងឧបាសកឧបាសិកាជាពួកគ្នាហើយដូច្នេះគេធ្វើថាបើយើងពួងយើងត្រូវតែខំរៀនពីតូចទាំងហើយតូចចៅគឺថាពួងបានបិណ្ឌណាណាអរតានិយាយរួមខ្លួនដៃតែទៅពួងបានបិណ្ឌពីចំណន់នោះដល់ពេលអញ្ចឹងខ្លះគេអោយប្របិនទៅពួងខ្លះគេអោយប្តីទៅពួងដើម្បីយកបិណ្ឌហើយដូច្នេះគឺថាចៅចៅត្រូវតែពួងដល់ចិត្តដល់ភូមិណាណាចៅចៅកំឡោះកំឡោះណាពួងហើយចំណែកចៅចៅស្រីស្រីនឹងយើងមិនបានពួងក៏យើងបានរៀនធម៌រៀនអាជាអនាគតក្រោយជាព្រះយកទេយិកាឧបាសកឧបាសិកាដែរហើយដូច្នេះគឺថាឧបបរិស័ទទាំង4នឹងជាចន្ទល់ក្នុងព្រះពុទ្ធសាសនាបើតើមានបរិស័ទទាំង4គឺថាសាសនាយើងពុទ្ធត្រេតត្រួតទេវាមិនបានរឹងមាំទេនឹងគឺថាខ្ញុំបាទនឹងសូមនិយាយទួតួតតែទៅអុយចៅចៅនឹងមានសទ្ធាក្រាថ្លាហើយក្នុងឱកាសនេះចៅចៅបានរៀនហើយនឹងបានរង្វាន់ទៀតបើចៅណាខ្លះក៏បានរង្វាន់បើចៅណាចប់ក៏ទៅបានរង្វាន់ដែរដើម្បីលើកទឹកចិត្តអុយចៅចៅមានសទ្ធាដើម្បីចូលមករួមរៀនហើយដូច្នេះគឺថាខ្ញុំបាទនឹងសូមមានយោបល់ខ្លះខ្លះមិនសូមបានកបោះកបាយទៅគឺថាពេលយើងនឹកឃើញដំណាយើងមានយោបល់យ៉ាងនេះហើយដូច្នេះគឺថាបន្តមកទៀតនឹងខ្ញុំបាទសូមតំណាងដល់គណៈកម្មការព្រមតាំងយាយតាប្រសងទាំងអស់ក្នុងអារាមឋាននឹងសូមប្រសិទ្ធិពរដល់ព្រះអង្គទេគណៈសិស្សព្រមតាំងចៅចៅអក្សរកម្មទាំងអស់មានសុខភាពល្អមានសតិបញ្ញាវៀងវៃនិងអាយុយឺនយូរដើម្បីនឹងជាតំបាំងស្នងរស្មីទៅអនាគតក្រោយទៀតនឹងសូមគោរពបញ្ចប់នឹងសូមចប់សំណែននៅគិននៅកថាតំណាងដល់គណៈអារាមាភិបាលវត្តរបស់លោកអ៊ំដែលជាប្រធានគណៈអារាមាភិបាលហើយជាចូលដល់ខុសទី6គឺប្រអវាទរបស់បច្ចៅអធិការរាមាវត្តអរិយរង្សីចាក់អក្រមនៃយើងដូច្នេះសូមប្រតិនិមន្តបច្ចៅអធិការដល់ស្គរគ្រប់មិនលោកធំលោកតាមានយោបល់សូមភ្នែងកគុំមកវត្តប្រឡងចប់ហើយចូលមកប្រឡងចាប់ហើយហ่าចាប់ផ្ដើមសាធុសូមអរគុណហើយលើភ្លេងវិញលើកដៃម្ខាងអស់លើកដៃជាងមើលអូសាធុលើកដៃអស់គ្នាឥឡូវមើលនឹងលោកតាលោកធំហៅមានយោបល់ខាងដើមសូមនមស្ការប្រតិណត្រៃសូមរំលឹកព្រះញ្ញខន្ធអតីតពុទ្ធជាគ្រប់ចំណន់សូមចម្រើនពរដល់លោកជាលោកតាទាំងអស់ដែលបានជួយមកក្នុងទីនេះជាឪពុកម្ដាយក្ដីជាសាសទាំងអស់ក្តីដោយសេចក្តីប្របានវិសេសគឺយេតាបោសិទ្ធសិលទាំងអស់បានទីជួមមករួមក្នុងឱកាសនេះហើយនៅគណៈកម្មការវត្តគណៈកម្មការមានភយុគ្រប់ឋានៈលោកក្រុមឥឡូវនេះចាំថាលោកតាមលោកតាណាឥឡូវលោកតាអាចារ្យមិញក៏បានប្រាប់ហើយហើយចាំថាណាណាចាំអានណាឬទេអកខកខមកហើយអានចោចោអានទៀតទៀតទៀតយរលវសាហលអ
นึ่งพยายามจะน้ำซ้อมสมีตัวโลสะอาวิ่งโรสระวิ่งสระอสระสระเอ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 สระอสระอัวสระอาสระอัวสระเอสระเอสระเอสระไอสระอสระเอาสระอุ้มสระอมสระอัมสระเอสระโอโอ้สาธุฮะยังเกียกโกมาราอาทาอายุงเกียกโกมาราโกมาเรยุงเกียกโกมาราโกมาเรยตั้งปรสัยคำสัจสาตั้งปรสัยคำสัจสาอักษรอักษรติเกียกโกลในเกียกวินัยโลกเนียดเอกุศาสนาการบอกเกี่ยมนุษย์ตั้งพร้อมตั้งใส่เมียนคู่โดยเนียคอยสัตว์แจกขมาตะออกเนียคอยสัตว์แต่เจนักแจกขมาตะออกเนียขมาเคียงเกบอมพัดนู่ใหญ่คลังบ้ชนะขมาเคียงเกบอมพัดนู่คือในเยียสาคล้วนมันจะบ่าลอเออช่วยตัวถุยกระถุยกลมใหญ่อ่อยสอบอันนั้นขมาเคียงเกบอมพัดเยียสามันแจมันจะทอดจริงไงยายเป็นนักสนับบานให้สมออกขึ้นจมพอพุกมาได้ต่างอ้อได้บานโอโกนออกศึกษาเรียนสดให้ทุนนำนี้คือธรรมเพียบกับเมียนอีเต้คือกรณีสมธาทุนนำดอกเพียบโอพุกมาได้โอโตเลยละพิวเลียดอเมียนตำไรโอโกนจ้าโอเรียนสดบานต่อตัวเพียบรอบท่าเปียบบาลปะก็แต่ในโยจะตกดักโอโกนเจ้าแม่ยืนศึกษาเรียนสดให้ตะโกนเจ้าขมายังเรียนสดนึกแจ่มหมดนึกบำราการน้อยนะถ้าบำเบอการนึกบำบันขมาให้บายังเรียนแจ่มเฮ้ยตัวดาวน้ำมันซับโซนเนี่ยเมียนตำไรตำอ้อให้บาทายังมันเรียนเต้คือขมาหนักหนาแกรอโปรเต้ปันเต้ลูกทมลูกตาพระค่ะเรียนแจ่มเนี่ยท่านเนี่ยเรียนแจ่มเราเตะดึงเรียนแจ้งเรียนแจ้งเราเตะดึงเราเตะบ่มันดึงเราสลับเราสลับอนุโมทนีอนุโมทนีคลายก็สลับคลายก็สลับเฮียนก็สลับเฮียนก็สลับดึงรอดึงรออนุโมทนีอนุโมทนีให้สมจอบอ่ะเลิกไอ้เมียกระทาปนึงได้คลายคลายสมจูนปล่อยเจ้าจ่าต่างอ้อยจับต่างอ้อคเนรอดต่างอ้อคเนรในจานะให้สมออกกินให้สมการนี้ปนจับสาธุสาธุสลายสมคลายมาบุญคุณอย่างเชิญเชิญจมพงพระอวัตตุปะพระเจ้าอธิการเราเซนมินในดูฉะนั้นดำนาเมตยมวันนกนองกรรมวิธีประการละตะพอลกบาลปนจับเราชิมโจมเอาหลักสำคัญจึงเกี่ยนั่นคือการวิธีประกาศนักพอลจริงแต่การวิธีนั่นคือยังประกาศตั้งพิธนักทมจอมบรหดพิธนักตุคือพิธนักบาลีที่ไปยังประกาศบนจริงพิธนักบาลีที่ไปโยประกาศรณาเฮียบาสโซตัวตัวในที่ชนะประกาศนักพอลแล้วเชิญโจ้นะหลังจากประกาศมาเพื่อใส่กับทมอีกมั้ยเชิญโจ้กรรมวิธีประกาศลัทธิพอลคณะประลองชม
នៅថ្នាក់អនុវិទ្យាល័យបន្តមកពូនឆ្នាំទី3ពជាសិក្សាថ្នាក់ទី1ទី2ទី3ឈៀងជុលរបស់ហើយចៃអូដើម្បីរៀបចំនៅកម្មវិធីខ្ញុំបកណានខ្ញុំបាទសូមរដ្ឋនិមន្តបច្ចាវអធិការមុនឡើងកុំលើអាសនៈដើម្បីពធានរង្វាន់ដល់សមណសាសូមរដ្ឋនិមន្តហើយមុននឹងប្រកាសនេះខ្ញុំមិនដល់មាននេះនឹងដៃសោះបារាំងប្រកាសលទ្ធផលដំណើរណាទេខ្ញុំសូមគណៈចាត់តាំងកម្មវិធីឲ្យជួយឥឡូវតារាងប្រកាសលទ្ធផលថ្នាក់អនុវិទ្យាល័យបកមកភូមិឆ្នាំទី3ដែលហៅថាបល័យទី3ហ្នឹងបានមកកាន់លើវេទិកាទៅហើយហើយមុននឹងប្រកាសខ្ញុំតាមណាខ្ញុំបាទក៏សូមបដំដល់ប្រជាជនទាំងអស់ដែរថាគណៈសូមប្រកាសតាមលំដាប់គឺទីលេខ1រហូតដល់លេខធំបំផុតអញ្ចឹងទៅបល័យទី3របស់យើងឆ្នាំហ្នឹងគឺរៀនតែទាំងអស់អង្គរួមណាលេខតែមួយជួរចប់លេខតែមួយជួរក៏មានដល់លេខ9ហ្នឹងប្រសិនបានដល់8អញ្ចឹងទៅលេខមួយជួរឲ្យលេខកំហំទាំងអស់ហ្នឹងណានិយាយតាមមេមីអញ្ចឹងទៅសូមច្បាប់ប្រកាសលទ្ធផលតែម្ដងវត្តអរិយដងសេចក្ដីក្រុងកម្មវិធីប្រឡងឆមាសថ្នាក់ពិធីការអនុវិទ្យាល័យបន្តមកក្រុមឆ្នាំទី3វិញ្ញាសាដែលត្រូវយកមកប្រឡងរួមមាន10វិញ្ញាសាគាត់ទី1ប្រវិន័យទី2សរសេរតាមអានទី3កលិកវិជាទី4ធម្មឧបាទទី5វិយកបាលីទី6អង្គនេះទី7ប្រកាសថាធម្មបទទី8តែងសេចក្តីទី9អត្ថកថាធម្មបទនិងទី10ភាសាខ្មែររួមពពុទ្ធទាំងអស់ក្នុងមកវិញ្ញាសាឲ្យតបពន្ទុះមធ្យមឧបាទយក50ពន្ទុះបើក្រោមពីមធ្យមឧបាទគឺពន្ទុះត្រូវផ្លាក់អញ្ចឹងទៅសូមប្រតិជនទាំងអស់រងចាំស្ដាប់បន្ទូរៀងរៀងអង្គនឹងរូបលេខ1ប្រភពជ័យយោវត្តអរិយនង្ស័យជុំរំលឹកនៅជ័យយោជ័យយោប្រជាអធិការវត្តអរិយនង្ស័យដែលត្រឹងចប់លេខ1ជ័យយោប្រំប្រែងស្មារតីអត់ធន់តែណាលេងលេងហើយលេងណាជប់យូរដែរហើយពន្ទុរួម 73.25 នៅខេត្តប្រវីនិគមបញ្ចោភូមិមន្តើវត្តសាសនាសន្តិគីរង្សីអូត្រាវកាលឆ្នាំ1995អត្តលេខតលេខ1មេតាវត្តអូត្រាវវត្តសាសនាសាមគ្គីរង្សីអូត្រាវលេខ2ពន្ទុរួម 68.75 អត្តលេខតោ
มาเต้พิพุเกตสารเจ้าพินะกัดชนะมุขธรรมโรตัสธรรมโรตัสตัสธรรมโรตัสตัสธรรมโรตัสเล็กไปปันตูรวงพกสักฟังวัดสวรรค์กันทะเวรีรังไซเพชรตุงคุ้มตังหงสรกันจองแค่ตะวิ่งกับชนะมุมปานประปวนน้อยเก้าสักปูนนุกืออัตเล็งโตปูนสัมมาเสริมเพ็งวูตรจับเล็กมูรังไซเล็กบุญปันตูรวมสาสับปรำพีกระเบียดเจ็ดสับปรำกันจองกระปองแล้วคงผูกกันสับกันจองแค่ตะวิ่งนุ่งคืออัตเล็กตกปรำสัมมาเนตเงินกระทำมาทำบุญน้อยสับปรำพีเขาจะติดบุญเล็กตั้มตูรวมปานแต่แซ่สับไปกระเบียงเจ็ดสับกรรมวัดกันจองกระบองเหลียวคมผูกดังสับกันจองแค่ตะวิ่งลูกคืออัตเล็กตัวประมวยสัมมาเนกุมปะกัดชนะหมดความประมวยน้อยกับสับกรรมกระชับพิษเล็กประมวยปูรวมแซ่สับมวยวัดสัตตมันเตากิรีสวายโตอังยังอัตเล็กตกมวยพิคุจจตะวโรเจ้าสกพลกัชนามุตามประมวลร้อยเก้าสับประปีตรังชับเล็กประมวยเล็กประปีปุ่นตูรวมสามสับประมวลตรังปีตรังกัชนามุตามประมวลร้อยเก้าสับประปีกับแฟนตรอบล็อกก้อยกับเล็กตั้งใบปูรวมสามสับแปลกเนื้อพุงนกเพียงคงลงไปลงไปสับกันจับตะวินนกเกือกเล็กตัวตั้งใบอยู่ว่าไตตะเพียงคำก็ช้ำพิจารณาจับมือตะไบเต mình đâu chưa ăn nào đây đấy, họ hết tiền biển này, đã hơi dừng sản phẩm tiêu thụ rồi mọi dừng cho bà hát á, đang lặn chọc đấy đang ở trên tàu và xa đang mình không tiền rồi con, ai tôn tôn làm gì coi chừng đây, chúng ta cả tất cả là tập thôi chun vào thân ạ, và lấy thịt bay được bao nhiêu một cái rồi nào thêm bát xôm bị chọc, và tập một thứ tất cả là tập thôi thân ạ, và chia sạch xá thịt bay.ขนมตาโมทีนี้ขนมประการนาขนมลาซงกรอบรัดตนีอนิมันปฏิจคุณโอเทสัจจาแคปตูรันบาดมันลังการเวทิการะไปประกาศและกระเพาะชุดบอลถนัดประจีศึกษาขนมที่ไปสมรักตนีอนิมันThank you.
chia bất thom nhâm praka rana som namaska thuai tung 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 kun keo tung bay ku putaratana thom baratana sang karatana doi sekade korup kapong tuan pi nhâm praka rana bần tao bần tháp som krap thuai tung tung no pichawatika nung praote sacha nung praka rana kurang doi sekade chrakla kong tuan pi nhâm praka rana bần tao tháp som so sok nung tuk doi លោកគ្រូបណ្ឌិតដាចារគណៈកម្មការនិងញាតិញោមជំពុតបរិស័ទនៅចំណោះវត្តអរុណសីចាក្រុងដីត្រឿងដោយសេចក្តីស្រិតស្រាយជាទីបំផុតបន្តបន្ទាប់នេះខ្ញុំប្រកាសណាសូមប្រកាសនៅលទ្ធផលដោយតទៅនេះដារ៉ាងប្រកាសលទ្ធផល ដារ៉ាងប្រកាសលទ្ធផលថ្នាក់ប្រជាសិក្សាថ្នាក់ទី3វត្តអរុណសីចាក្រុងឆ្នាំសិក្សាពុស្សក្រ័យ2519គ្រឹះសក្រ័យ2019វិញ្ញាសាយរមយកមកប្រឡងមាន3វិញ្ញាសាគឺសរសេរតាមអានមេលេខនិងខាត់អានកំណត់30បន្ទុះមធ្យមភាពត្រូវផ្លាក់ក្រម15 ជ័យយោតារាងប្រកាសលទ្ធផលបានជាងមកដល់ហើយជ័យយោលេខ1ប្រទេសសកាគុំបតៃគុំវត្តអរុណសីចាក្រុងដីត្រឿងបានចប់លេខ1ហើយជ័យយោ Thank you.
ារីតៃតៃកំតេងមៀងទៀតជាកឆ្នាំ2006ភូមិយ៉ាក្រុងបន្ទួរួមមកពី1ក្បៀស5ត្រួតចប់លេខ5ហើយជ័យយោសិក្សាទី2ដែលជួនដល់សាស្ត្រសម្រាប់ជ័យThank you.
มันต้องสรมคือหนาพยาวเนาะนอกระดองชนำนี้คือวัดอรุณังไตในยืนตะเลจิงเราชนำเราชนำประลองชอบเนี่ยนี้สำหรับแต่ประส่องเปกสัมมนาซะหนึ่งเปกสัยวันหัวไตซะชนำนี้รวมแตงประเทียศซาตีมวยยังหาธรรมดาตามเทียซาสปอลตันเลิศหมอกนะไหมให้ดังตีปีตีใบให้รวมแตงอนุเชลัยประทับมาพูดชนำดีใบได้วาดยิงทะเลาะแต่บางทีเรียงเราชนำจึงแต่มุนังประกาศนรกเผาธนาประเจียศาติปีดับไข่ขยมประกาศราชบาทสมนมัสการกราบพระมงคลจบพระจิตใบในพระรัตนตรัยโดยเจตใดกรบหนึ่งสมกราบพระมงคลจบพระเจ้าอติกามวยเลือดอยพระครูที่สัจจะแทงด้วยพระองค์ដោយសេចក្តីគោរពគោរពអំពីខ្ញុំប្រការណាខ្ញុំបាទនឹងសូមធ្វើនៅសេចក្តីវិសាសាក្រាបថ្វាយបង្គំចំពោះព្រះដេជគុណប្រការណាប្រតិកសម្មនាសាស្ត្រព្រះអង្គនឹងរូបដោយសេចក្តីគោរពព្រមទាំងធ្វើនៅសេចក្តីរាប់អានដល់បងប្អូនយុវជនយុវតីសាស្ត្រកុមារាកុមារីសាស្ត្រញាតិញោមប្រជាមិត្តពុទ្ធបរិស័ទទាំងអស់ដែលមានប្រវត្តិមាននិងវត្តមាននៅក្នុងឱកាសប្រកាសលទ្ធផលនៃវត្តអរុណនឹងសីចាអាក្រុងនៃយើងនៅក្នុងរៀបរៃថ្ងៃ15កើតខែអាសត់ឆ្នាំកឯកស័កពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី13ខែតុលាឆ្នាំ2019នេះជាយោតារាងប្រកាសលទ្ធផលថ្នាក់ប្រជាសិក្សាទី2បានបើកហើយជាយោមីយ៉ាប្រឡែកទៅណែលោកមីយ៉ានៅស្រុកផ្សេងនឹងច្រើនឆ្នាំហើយបងប្អូនក្រោយក្រោយនឹងដឹងកូនអ្នកណាចៅអ្នកណាខ្លះទេលោកមីយ៉ាមិនស្គាល់មុខទេហើយឈ្មោះមិនជាប់មិនដឹងឈ្មោះអីដែរហៅតាមតារាងជាងបើមានខុសឬមួយខ្វះស្អីត្រង់កន្លែងណាសូមអភ័យទោសឲ្យបងប្អូននឹងសង្ឃឹមស្ដាប់ឈ្មោះឲ្យច្បាស់កុំឲ្យឡើងច្រឡំហើយដូច3លេខបាញ់ចុងដូចអក្សរកម្មទី3បាញ់ចុងហៅ3លេខកម្លតូចកម្លចុះទៅណាលឿនបងប្អូនទី2ដាក់លោកមីប្រដាំណាណាលេខ1លេខ2លេខ3បងប្អូនណាចាប់លេខ1លេខ2ហើយនិងលេខ3ទទួលរង្វាន់អំពីប្រជាអធិការហើយកំអល់ជើញចុះទៅកន្លែងនៅឈរនឹងឲ្យលោកគ្រូតេជបក្តីនឹងគាត់ថតរូបទុកធ្វើជាអនុស្សាវរីយ៍ដល់ឡើងឆ្នាំនេះប្រើទាសាចារ្យនឹងលោកគឺប្រតាយនឹងលោករៀបចំមានអដិលិខិតចាក់ឆ្នាក់ឲ្យវិញត្រឹមត្រូវឲ្យមានដឹងថាយើងបានមានថាក់នឹងថាអីចឹងទុកសម្រាប់អនុស្សាវរីយ៍តទៅអនាគតទោះលោកមានកាលនឹងជុំដែរលោកគ្រូគ្រូធំនឹងលោកព្រះចំជុំជឹងចេះតែមិនដឹងកម្លាំងចង់រៀនណាបានចេះទៅអួតគ្នាអញ្ចឹងអាកលេខតដែលត្រូវចាប់លេខ1គឺណាណាលេខតអីហើយនៅក្នុងថ្នាក់ប្រជាសិក្សាទី2នេះរួមសិស្សទាំងអស់មាន35កុមារាកុមារីរួមទាំងអស់មាន35រូបណាស្ដាប់ឲ្យច្បាស់ឈ្មោះកុំឲ្យឡើងច្រឡំណាវិញ្ញាសាដែលត្រូវយកមកប្រឡងនៅក្នុងថ្នាក់ប្រជាសិក្សាទី2នេះរួមមាន3វិញ្ញាសាគឺសរសេរអក្សរបញ្ចាំងមេលេខនិងហាត់អានរួមទាំងអស់បាន30ពិន្ទុគាត់ត្រូវចប់លេខ1ក្រមមធ្យមភាពគឺក្រម15ពិន្ទុ14.5 ត្រូវទៀតមកមិនដឹងមានដឹងមានឆ្លាក់ទេទេអាកុមារាក្មេងប្រុសសម្រាប់អាចារ្យកុមារាក្មេងប្រុសកុមារីនឹងក្មេងស្រីស្រីកុំឲ្យឡើងច្រឡំបើស្រីក្រមុំកញ្ញាស្រីមានគូដឹងហើយគេហៅវត្តភូស្រីមានគូស្រករស្រីមានប្តីហើយគេហៅនារី
តលេតដែលត្រូវចាប់លេខ1គឺអត្តលេត36កុមារអីមានណាមានសំណាក់ឡើងហើយហើយសំភ្លេងនឹងបន្តតែ3រូបខាងមុខបានណាកុំលេងទាំងអស់នោះលេងដល់បង11យប់បង12លេខតា3រូបបងប្អូនខាងមុខបានណាដល់ក្រោយក្រោយនឹងស្ងាត់ទៅណាបើគោលតនាមតកតនាមឆ្នាំកំណត់ភូមិបន្ទុះរួមចាប់លេខតារាងប្រកាសលទ្ធផលថ្នាក់ប្រជាសិក្សាទី2វត្តអរិយដងស័យចាអាក្រងគុំពូកាន់ស្រុកបញ្ចោខេត្តត្រវិញឆ្នាំសិក្សាពុទ្ធសករាជ2563គ្រិស្តសករាជ2019លេខ1កុមារីភិទ្ធងឿងវាងឡាងឆ្នាំកំណត់2007ភូមិចាងអាក្រូនប្រទេសរួមអូនទីឈរឡើងនឹងសិនចាំកុមារចុះទៅក្រោយចាំលេខ2កុមារីគឹមទៀងហឹងឆ្នាំកំណើត2007ភូមិចារអាក្រមពុទ្ធរួម 2007ភូមិចារអាក្រុងទទួលរួម23កត់ប្រចាំលេខ3ជ័យទៅភូមិចាងអាក្រងទទួលរួម 22.5 ចប់លេខ4លេខ5កុមារីគឹមតំអាងឆ្នាំកំណត់2011ភូមិចាងអាក្រងទទួលរួម22ត្រូវចប់លេខ5កុមារីនោះក៏មានស្រីអីឡូវគេមិនចូលឡោកអាដេញព្រៃនឹងចូលទេមកលោកម្ងងទេទេមានទេដែរប្រុសទេមានទេដែរទៅព្រៃណាស់ហ្នឹងតែញ៉ៃប្រុសលោកដាក់ព្រៃទៅស្រីលោកដាក់វិញស្រាប់អត់ច្បាស់លោកមានហៅកុមារីគេមានស្រីឡើងបើកុមារាក៏មានប្រុសណាលេខ6កុមារាស្រីប្រុសកុមារាសឹងវោឆ្នាំកំណើត2010ភូមិចាងអាក្រងពន្ធុរួម21ចប់លេខ6
លេខ7កុមារីតិចទីខេម៉ាឆ្នាំកំណើត2008ភូមិចាអាក្រុងបទុះរួម21ចប់លេខ7លេខ8កុមារាគឹមមិនថៃឆ្នាំកំណើត2008ភូមិចាអាក្រុងបទុះរួម20.5 ចប់លេខ8លេខ9កុមារាវិនទឹកវីឆ្នាំកំណើត2010ភូមិចាអាក្រុងបទុះរួម19.75ត្រូវចប់លេខ9លេខ10កុមារីតន្ត្រីសុមន្រីឆ្នាំកំណើត2009ភូមិចាងអាក្រុងបទុះរួម17ត្រូវចប់លេខ10លេខ11កុមារីតន្ត្រីហុងញុងឆ្នាំកំណើត2009ភូមិចាងអាក្រុងបទុះរួម16.5 ត្រូវចប់លេខ11លេខ12កុមារីតិចទីទៀងឆ្នាំកំណើត2009ភូមិចាអាក្រុងបទុះរួម15.5ត្រូវចប់លេខ12កុមារាកំអាងត្រឡប់មកកុមារាគឹមអាងឆ្នាំកំណើត2007ភូមិចាអាក្រុងបទុះរួម15.5ត្រូវចប់លេខ13កុមារីគឹមទីងុកស៊ីនឆ្នាំកំណើត2009ភូមិចាអាក្រុងបទុះរួម15.5ត្រូវចប់លេខ14កុមារាតិចសីហៈតិចសីឡាឆ្នាំកំណើត2009ភូមិចាងអាក្រុងបទុះរួម15គាត់ត្រូវចប់លេខ16លេខ17កុមារាតិចងុកស៊ុនឆ្នាំកំណើត2007ភូមិចាងអាក្រុងបទុះរួម15គាត់ត្រូវចប់លេខ17កុមារាតិចខ្វាងឆ្នាំកំណើត2006ភូមិចាងអាក្រុងបទុះរួម15ត្រូវចប់លេខ18តិចខ្វាងយ៉ាងណាយ៉ាងណាតិចខ្វាងតិចខ្វាងកុមារាកុមារាតូថននិមិត្តតឆ្នាំកំណើត2006ភូមិចាងអាក្រុងបទុះរួម15ត្រូវចប់លេខ19កុមារីតិចទីមិនធ្វើឆ្នាំកំណើត2006ភូមិចាងអាក្រុងបទុះរួម15ត្រូវចប់លេខ20អើអូនអូនជួយដល់ឡើងលើកដៃប្រណមផងប្រណមប្រចាំអន្តិការណាដែលកោះនោះយកប្រងទៅភាសាមកប៉ះមើលថ្នាក់ផ្ផ្មិញទី3ឡើងមិញអើកុមារាសើងុកមិនឆ្នាំកំណើត2009ភូមិចាងអាក្រុងបទុះរួម15ត្រូវចប់លេខ21កុមារាតាំងសានាងឆ្នាំកំណើត2006ភូមិចាងអាក្រុងបទុះរួម15ចប់លេខ22
លេខ23កុមារីលោកថៃមីឡាំងឆ្នាំកំណើត2007ភូមិចានអាក្រូនពុទ្ធរួម15ប្រជុំលេខ23លេខ24កុមារាត្រឹងពេជ្រដើមពងឆ្នាំកំណើត2010ភូមិចានអាក្រូនពុទ្ធរួម15ប្រជុំលេខ24លេខ25កុមារាមួយងៀបផាត់ដេនឆ្នាំកំណើត2007ភូមិចាអាក្រូនពុទ្ធរួម15ត្រូវចប់លេខ2526កុមារាភិច្ឆារីឆ្នាំកំណើត2007ភូមិចាងអាក្រមទទួលរង15រចប់លេខ26លេខ27កុមារាបន្ទាយឆ្នាំកំណើត2008ភូមិចាងអាក្រមទទួលរង15រចប់លេខ27លេខ28កុមារីពេជ្រទីអំពៅឆ្នាំកំណើត2010ភូមិចាអាក្រមទទួលរួម15រចប់លេខ28លេខ29កុមារីគុណតំពីងឹងឆ្នាំកំណើតគំទីទីងឹងចូលទៅឆ្នាំកំណត2009ភូមិចាអាក្រមទទួលរង15រចប់លេខ29កុមារាពេជ្រវងសុលឆ្នាំកំណត2007ភូមិចាអាក្រមទទួលរង15រចប់លេខ30កុមារីវ៉ាងបោតិនឆ្នាំកំណើត2009ភូមិចាងអាក្រូនពុទ្ធរួម15ចប់លេខ31លេខ32កុមារាពេជ្រអង្គាឆ្នាំកំណើត2007ភូមិចាងអាក្រូនពុទ្ធរួម15ត្រូវចប់លេខ32ពេជ្រអង្គាស្មានទេតោះយូរផ្លិចទេគេថាមានរៀនណាលេខ33កុមារាសូមយាងឆ្នាំកំណើត2009ភូមិចាក្រុងពន្ធរួម15ត្រូវចប់លេខ33តាមមកពីបងមកពីបងមិនតាន់ហើយឡើងមកឯងមកមិនតាន់មានឈ្មោះណាពីបងណាមិនតាន់មានឈ្មោះឡើងមកនេះមិនឡើងដល់បីបានណាមួយចិត្តនោះតែសឹងផិនទេវមួយណាហើយមិនមិនត្រង់មួយណាអូអាចទៅរកមកអីមួយអីចា
អូអបិទោបងតាត្រីញ៉ាំនឹងតាប់លេខ15ហើយបងឡាញ់នឹងវងមិនទៅព្រោះវងមិនទៅយកតាត្រីទៅឡើងបីចាក់ខោតែតែខោបងមកខោខ្ញុំណែខោទៅណាអើសួរតិចផៃទេដេញហ៎ភ័យទៅមកដឹងតែចាំភ័យដឹងនឹងខ្លួនទៅមិនទៅចុយអត់ទេហ្នឹងខ្នាយអីមិនដឹងថាខ្នាយអីទៅព្រោះក៏មិនខ្នាយអីហើយកុំឲ្យនឹងកូនណាកូនព្រឹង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 វាយអូអូត្រូវរៀនដែរណែបងថាមិនអាយុបានហើយយកមិនដប់ដប់ឆ្នាំបានទេចុះណែបងថានៅវិញគូណាគូទៀតគូណាគូទៀតគូណាគូទៀតអូលឺគូទៀតឈប់បងទៀតងាប់ដល់ហេបងទៅយកបានហើយគូដប់គូដប់ឈានឆ្នាំវៀតណាមទីបានហើយចុះទៅបងចុះហើយចុះខាងវៀតណាមមករៀនខាងខ្មែរយើងវិញហើយតាមលេខបានមក34ហើយ35តាមបានមួយណាដឹងដឹងទេហើយអូននឹងតាមលេខបានដឹងអូមិនដឹងចាំចាំផ្លាតដឹងណាមួយកូនបងខ្លួនមួយកូនបន្ទាបនឹងពីណាមកក្រុមនេះបងអូននេះដែរទេចាប់គ្នាអើលេខត្រាប់ឲ្យច្បាស់ណាលេខ35គឺលេខក្រោយជាងគេលេខ35កោះមកសលេខ35កោះមករាមួយកំដុំឆ្នាំកំណត់ទី37ភូមិតាក្រុងបន្ទូរួម15ត្រូវចប់លេខ35ជ័យលលេខ30ដកហៅទាំងឡើងលេខ34កុមារាសិលទឹកត្រូវក្នុងរដ្ឋបាល8ភូមិតាក្រុងបន្ទូរួម15ប្រចាំលេខ34ជ័យលោដល់ព្រះចារ្យប្រឹងធួងដែលបានប្រកាសនៅលទ្ធផលជ័យជូនដល់សិស្សវិជ្ជាសិក្សាឆ្នាំទី2ឥឡូវមករកថ្នាក់នេះចប់ហើយថ្នាក់កលាព្រះវិជ្ជាសិក្សាទី1ហើយមនុស្សទៅណាមិនឡងបានគ្នាណាស្ងាត់សោះគេសើចស្ញញចាំទៅលទ្ធផលព្រះចារ្យមិនឡើងបានណាឥឡូវ
đó thứ nặng thì mùi ấy, thứ nặng bằng chóng này xong rộng chạm với con chung rộng cả bác là tập hoa chạy chú nó thứ nặng thì mùi xong rộng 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 bác tôi mà đó đó bác cáo là hàn tức như bố bôn thứ nặng thì mùi sẽ đạp ở chỗ bán nè đạp ở chỗ bán chứ nó hay là ngài bàn lươn tích thì bố mong bố bôn chỉ anh chịt mong đọc đó hay là mong đọc hết chọc á mong đọc tiền ra buồn ăn bụng bố bọc đi đấy. Tôi đồng quán hả, nó rộng quán một bọc đấy là ôi chụp ta. Hãy để cho bông bông thăng thực tí thăng như thế là mở bông bay nạ. Thì mỗi thì bị lịch mỗi lịch bay thì mới cho nó. Hãy chào mọi thứ gấp lập một bọc bọc này. Thế này nè. Thế ta đang tất cả là tập lâu thăng thì mỗi là nám thôi. ជាសិក្សាទី1វត្តអរុណដងសីចារអក្រមឆ្នាំសិក្សាពុទ្ធសករាជ2567គ្រិស្តសករាជ2019វិញ្ញាសាដែលត្រូវយើងប្រឡងមាន3វិញ្ញាសាគឺសរសេរអក្សរចំ1មេលេខ1និងហត្ថអាន1កំណត់30បន្ទុកក្រមមធ្យមភាពគឺក្រមបប្រាំបន្ទុកត្រូវផ្លាក់ជាង xong hai bên tinh lịch mùa robot trong một ở lịch sáng sắp đi thân ạ bây giờ sắp sáng thì mùa trần những cái mình tỏa sáng sắp đi thân ạ thì phí bằng trần này nè nè à chăm sắp à xong mà chạc chào chào nè ta không thua hơi dừng rõ một bát chuộp chung cái nè chuộp chung hơi áp của mà tôi đã một thọt muốn thật cũng thời óc anh chạm tụt thả na thật cho một cô dừng liền không bật chẳng phải he à tên à chạm bắt đam trong tim samara đây lệch môi cô ma rê nguyên thi bức tiên các trang phi phong tập đoàn phim trang ác rôn cùng thi án
សូមអរគុណហើយបន្តទៀតតាមស្ដាប់បន្តលេខ4កុមារីភិទ្ធីភិទ្ធយ៉ាងដល់ឆ្នាំ2010ចាប់ក្រូកំពូលរឿង24ប្រទេស5ត្រូវចប់លេខ4លេខ5កុមារីភិទ្ធីហងញូកើតឆ្នាំ2011ចាប់អក្រូកំពូលរឿង22ត្រូវចប់លេខ5ទឹកនេះបាទផ្ទុយទឹកនេះទឹកទឹកហងនេះលេខ8កុមារីគឹមទីថ្នំកើតឆ្នាំ2007ចាក់អក្រងពទុរម22ត្រូវចប់លេខ6លេខ7កុមារីគឹមព្រីដិនព្រមចាក់អក្រងពទុរម21ក្ដី5ត្រូវចប់លេខ7អូពីណាបងអូនទៅរៀងរាល់ទាំងអស់ចឹងលេខ8កុមារាភិទ្ធគួងថាកើតឆ្នាំ2010ភូមិចាក់អក្រមបន្ទូរួម21ក្ដី5ត្រូវចប់លេខ8លេខ9កុមារាភិទ្ធមុខពឹងកើតឆ្នាំ2007ភូមិចាក់អក្រមបន្ទូរួម19ក្ដី5ត្រូវចប់លេខ9លេខ10កុមារាលូថេងតូកើតឆ្នាំ2010ភូមិចាក់អក្រមបន្ទូរួម18ត្រូវចប់លេខ10លេខ11កុមារីទឹកដឹងទៀកថាកើតឆ្នាំព្រះចៅអក្រូបន្ទូរួម18ត្រូវចប់លេខ13លេខ12កុមារាទឹកគួងថាកើតឆ្នាំ2009ព្រះចៅអក្រូបន្ទូរួម17ក្ដី5ត្រូវចប់លេខ12លេខ13កុមារីភិទ្ធីភីតាកើតឆ្នាំ2010ភូមិចាក់អក្រមបន្ទូររួម16ក្ដី5ត្រូវចប់លេខ13លេខ14កុមារាលឹមមន្ត្រីកើតឆ្នាំ2011ភូមិចាក់អក្រមបន្ទូររួម15ក្ដី5ត្រូវចប់លេខ14លេខ15កុមារាគឹមតឹងយីអិនកើតឆ្នាំ2012ព្រមចាក់អក្រមបន្ទូរួម15ក្ដី5ត្រូវចប់លេខ15លេខ16កុមារីគឹមទីមន្តៀងកើតឆ្នាំ2009ព្រមចាក់អក្រមបន្ទូរួម15ក្ដី5ត្រូវចប់លេខ16លេខ17កុមារីតាក់ទីម៉ៃត្រាំងកើតឆ្នាំ2011ភូមិចាក់អក្រមបន្ទូរួម15ក្ដី5ត្រូវចប់លេខ17លេខ18កុមារីតាក់ទីមិនត្រឹមមិនត្រឹមកើតឆ្នាំ2011ចាក់អក្រមបន្ទូរួម15ក្ដី5ត្រូវចប់លេខ18លេខ19កុមារាទឹកវិចិត្រកើតឆ្នាំ2010ភូមិចាក់អក្រមបន្ទូរួម15ក្ដី5ត្រូវចប់លេខ19លេខ20កុមារីភិទ្ធមេវ៉ាន់កើតឆ្នាំ2012ភូមិចាក់អក្រមបន្ទូរួម15ក្ដី5ត្រូវចប់លេខ20លេខ21កុមារីតាក់ទីមុខត្រឹងកើតឆ្នាំ2011ភូមិចាក់អក្រមបន្ទូរួម15ក្ដី5ត្រូវចប់លេខ21លេខ22កុមារាតូវិស័យកើតឆ្នាំ
2009ពូចាក្រុងបទរួម 15.5 ត្រូវចប់លេខ22លេខ23កុមារីគឹមទីសាវ័នកើតឆ្នាំ2012ពូចាក្រុងបទរួម 15.5 ត្រូវចប់លេខ23កុមារាតិចលេអញ្ទុំកើតឆ្នាំ2011ពូចាក្រុងបទរួម 15.5 ត្រូវចប់លេខ24លេខ25កុមារីកាច់ងុកលិនកើតឆ្នាំ2016លេខ26កុមារីគឹមមីមិនកើតឆ្នាំ2012ភូមិចាស់អក្រូបទូរោ 15.5 រចប់លេខ26លេខ27កុមារីគឹមធីធីងាកើតឆ្នាំ2012ភូមិចាងអក្រូនបទូរួន15កប់ត្រូវចប់លេខ27 28កុមារាគឹមធៀងពូកើតឆ្នាំ2012ភូមិចាងអក្រូនបទូរួន15ត្រូវចប់លេខ28លេខ29កុមារាត្រឹងវាងធួងកើតឆ្នាំ2010ចាក់អក្រុងបទូរោម15បទូរត្រូវចប់លេខ29ហើយនៅបីណាទៀតនៅបីណាទៀតណាតើមានហៅមកនោះឡាមកបីណាបីណាយើងនៅ5នៅ5ឲ្យ5ឡើងមកអស់ណាឡើងចូលទៅរៀបណាលេខមួយជួរអីណាក្របណាក្រប5ណាអូហើយចូលទៅចាំស្ដាប់ពួកមេហៅឈ្មោះឡើងណាលេខ30កុមារីតាក់ទីភូមិកើតឆ្នាំ2012ភូមិចាងអក្រូ